អាឡូអញចតផ្លូវចតឡានហើយបើកន្លែងនេះបើចតឡានហើយកន្លែងខ្យល់ប្រយុទ្ធហោះហើយបើចតនោះអញដើរទៅមុខទៅមុខមិនកាត់ទេបើទៅទៅបើស៊ីប្រអជាមួយខ្ជិលរ៉ាប់រះអាឡូបើស៊ីជូអាចទៅបើស៊ីលោកមីងមីងមីងមានកាយមីងមីងមានកាយអត់រត់ជូផងពីខ្ជិល10រៀលបងស្អែកសងវិញទេវិញចាប់ស្អែកចាប់ខ្ជិលស្អែកបាក់ខ្ញុំមានដែរអឺបានទេចាំបើខ្ជិល10រៀលបាក់អញជឿតិចទៀតបើស៊ីបោឲ្យទៅមើលតបោបើស៊ីអាចបើផ្អើភូមិម្ដងមកចតឡានចតចកដាផ្លូវបេសទីជួអាចយូពេកអត់ក្រមកទៅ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 ចាំទៅហើយទៅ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 ហេផ្លូវពូចកឌឺបែបវៃគ្នាមួយស្វាលហាយប្រូខ្ជិល10រៀលសិនមកស្អែកសងអោចអូខេឥឡូវឲ្យចាំបាច់ទឹកដាក់ពូរួចបាច់បាច់ទៅលឿនទៅទៅទៅសុបាយអើយសុបាយចុះអេអូអាអ៊ីអូខេឥឡូវយើងមកមើលនេះវិញម្ដងពូម្នាក់បើកអេស្កាវ៉ាទ័រនឹងគាត់ខឹងឡាននឹងខ្លាំងណាស់មិនដឹងថាឡានពីណានោះទេប្រហែលជាឡានសហាយរបស់សងសាគាត់ហើយបានជាគាត់បើកអេស្កាវ៉ាទ័រមកយកមកកិនកំទេចឡានដល់ចោលហើយថ្ងៃក្រោយឬអាចកុំចេះតបយ៉ាយសងសាគេអាចលបលទៅបើកអេស្កាវ៉ាទ័របាច់ជីជោគដីហើយមកយ៉ាយសងសាអញលើកដេកជាមួយសងសាកន្លារកបតិចចោខ្ទេចបោះចោបកាច់ចោលបលយោឥឡូវយើងមកមើលពូម្នាក់នេះកំពុងតែឈោថតសោយប៉ូលីសយកឡានគេទៅគាត់ថាចប់ឡានអត់អីទៅពេលឲ្យបើទទួលបោយកដែរអូខេឥឡូវយើងមកមើលប្រូចប់លេខ2នេះវិញម្ដងឃើញស្រីស្អាតអង្គុយនៅលើកប៉ាល់នេះបើកមកតែមើលចេះទឹកដាក់ស្រីស្អាតស្រាប់តែមានអីទៅបុកជាមួយនៅបកោនោះពូនេះសោយហាហាហាអបាយហៅរ៉ាអីម៉ូតូទឹកហើយមិនបានជីហេអញ្ចឹងពីណាពូម៉ូតូទឹកយកជីសុកសុកចូលលេខ2ប្រហែលចូលលេខ2អញ្ចឹងទៅទុំក្រាតជួឥឡូវបុកឥឡូវខ្ទេចខ្ទីអស់ហើយអាយនេះមិនចូលលេខ2ហើយនេះឃើញវោហោះវាវោហោះណាពូចូលលេខ2តើអូខេឥឡូវយើងមកមើលប្រូម្នាក់នៅវិញម្ដងដើរសុកសុកស្រាប់តែឃើញឆ្កែវិដេកដាខ្នល់ហ្នឹងមិនដឹងថៃទេអបាយឆ្កែហ្នឹងបីវិដេកដាខ្នល់អញ្ចឹងមានណានិយាយដើមឆ្កែសតាឆ្កែនឹងវាលឺវារត់បោដេញខំតបោវាថារត់ទៅហក់ចូលទៅក្នុងអាវនោះភ្លុចឆ្កែវាឆ្កល់ចូលអប៉ែនឹងបើហក់ចូលដល់អញ្ចឹងអើយផឹកស្រាសបងដាក់បានផឹកស្រាក៏បើកបោអាផឹកតែមកក្អឹកនឹងអាគប់ចោលបានដាក់អ៊ូខ្ទេចចោលអាលីអូខេឥឡូវយើងមកមើលឡាន Escalade មួយគ្រឿងនោះវិញម្ដងស្រាប់តែចង់លឿនពេកបើកចុះទៅតាមនោះមានណាជាប់ទៅនឹងបដោយរឹតតែយូរជាងមុនទៀតពូម្នាក់ដែលដើរប្រមូលសំរាមនេះមិនដឹងថៃក៏នោះទេអាកន្លែងធុងសំរាមនេះគាត់មិនយកមកចាក់ដាក់ទេបែរជាដាក់នៅកលៀតនោះប៉ះជាមួយនឹងឡានគេចោតចោលនឹងត្មងពូនឹងមិនដឹងថៃក៏នោះទេសង្ស័យតែយប់បីមើលរឿងជ្រុលខ្លៅពេកបានតែចឹងអូខេឥឡូវយើងមកមើល2អ្នកស្រីស្រីនេះវិញម្ដងស្រាប់តែមួយនោះឡើយអត់ដល់ធ្លាក់មកវិញដួលមួយទៀតសោយហើយបកាច់ពេញទៅអត់ដល់គេទៅជួយលើកគេទៅឈរសោយនេះទប់សំបត្តិអត់បាទសោយទូសោយសោយបាទតែហឹងអត់មានជួយលើករបស់គេដល់របស់
នេះបានហៅថាជាគំរូពិតមែនដែរពកែឆ្លោខ្នល់ឲ្យម្លោអាលបងទៅឲ្យគេដាតឲ្យម្លោឲ្យលបងអាវ៉ាលោឲ្យលើម្លោឲ្យម្លោបងឯងបងគេចូលវ៉ៃអើដែរជីយន្តហោះឥឡូវជីយន្តហោះចូលទប់ទឹកម្ដងឥឡូវចុអូទាញទៅអូវ៉ាអូវ៉ាអូលោយរបស់គេវ៉ាហោអេវ៉ាបោអេដែរវ៉ាជីយន្តហោះអេវ៉ាចៃទៅវិញអើយអូយចង់អឺអីគេចេះតាប់ដែរអើយជាប់ហ្នឹងចេះអូឥឡូវយើងមកមើលកញ្ញាម្នាក់នេះវិញម្ដងដើរចូលមកក្នុងផ្ទះគេហើយស្រាប់តែចេញអាដៃចោលកដារកដាក់កាមេរ៉ាហ្នឹងមានតែកាប់ពីមកដល់ឌូប្រកាច់តែឯងអូខេឥឡូវយើងមើលពូម្នាក់នេះវិញម្ដងស្រាប់តែទៅធ្វើបាបគេបោះអាទឹកឆ្នាំមេទៅកន្លែងគេកំពុងអង្គុយស្រាប់តែរត់បាត់ទៅហើងមកទាក់មួយកាំចដាល់ឌូប្រកាច់ប្រកិនហើយចំណែកឡានមួយគ្រឿងនេះមិនដឹងថៃនោះទេអាបើកបដកបឡោះទៅអាស្អីគេនឹងវាព្រមបើកឲ្យទៅមុខសោះតែបងស្រាប់តែមានអីអាយ៉ាយថយក្រោយសិនឲ្យពូឡានសនោះចូលម្ដងដល់ពេលពូឡានសនោះគាត់មកបើកទៅអានឹងវាបើកឲ្យបងហើយតែឡានធំនោះវាអត់បើកឲ្យខ្សែមកអាប្រាប់បើកទៅអានឹងអាខ្សែមានខ្សែមកយីបើកភ្លុចទៅទៅតាប់ក្រោយវាថាបុកគូតគេបាំងឥឡូវយើងមកមើលអាក្អួតកពួតដេញម៉ែវាដើរចូលមកភ្ញាក់ម៉ែវារបស់គេម៉ែវានេះម៉ែវាងើបទ្វិចភ្ញាក់ឪវាទៀតទេភ្ញាក់តគ្នារបស់ទេឥឡូវយើងមកមើលអតពលលឹករត់ប៉ុណ្ណាងនេះរត់ទៅបានឈ្នះគេទៅមុនហើយប៉ុន្តែមិនទាន់ដល់ទីធ្វើអីសោចប្រកាច់ប្រកិនដាក់គេមានណាច្រឡំកន្លែងតដល់ទីផងតាពិតទីទៅបុកនោះអឺដល់កោះហើយចំណែកកញ្ញាម្នាក់នេះវិញស្រាប់តែដើរចូលមកក្នុងហាងគេលើកយកអវ៉ាន់គេទៅមកកេះតែបងចៃដល់ទៅពូទៅបោះដឹកដែរវាដាពូទៅបិទទ្វារជាតិអត់ឲ្យយកចេញដាក់វិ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 ញដាក់ភ្លេចឥឡូវយើងមកមើលអ្នកចាំទីម្នាក់នោះគេតតបានមិនតន់ហើយផងឯងមករាប់ឌឺគេគេរាប់ឌឺអូសកលែងជាកេះហេតាតែអត់មើលអាបាល់នោះមានតែឡងទៅចូលទីភ្លុចអាយ៉ាកដាភ្លុបកាចាចូលតាពិតអរអានេះកំពុងយំទៅជាសบายចិត្តទៅអាអ្នកសบายចិត្តទៅជាយប់អូខេឥឡូវយើងមកមើលប្រូម្នាក់នេះវិញម្ដងឃើញកូនចាប់មួយស្រាប់តែដេញចាប់មានតែលបលយកម៉ែចាប់មកជួយអាយ៉ាក្បាលកាពីដល់ចង់ចាប់កូនគេឥឡូវម៉ែគេមកជួយអាយ៉ាក្បាលអញ្ចឹងហើយចំណែកឯប្រូម្នាក់នោះវិញស្រាប់តែបោះសំរាមចោលពូប៉ូលីសមកដល់ឬសំរាមដាក់ចូលទៅក្នុងឡានវិញម្ដងសំរាមនេះមិនបែតបោះចោលឡើយដឹងអាពើរបស់ទៅតែឯងកន្លែងធូសំរាមអូខេឥឡូវយើងមកមើលឡានមកគ្រឿងទៀតហើយផ្លូវមានមិនទៅទៀតបែរជាទៅតាមនោះមានណាស្រាប់តែជាប់ជាមួយនឹងភក់នឹងកប់ទៅមុខក៏មិនរួចទៅក្រោយក៏មិនរួចតែម្ដងចង់លឿនវាទៅជាយឺតចង់យឺតវាទៅជាលឿនតែអញ្ចឹងអាយ៉ាអាយ៉ៃទៅអាឡានអូជាប់បាត់ទៅដល់លេខរួចខ្ទេចខ្ទីឡានដល់ឡានធំផងឥឡូវយើងមកមើលបរិសម្នាក់នេះគាត់ដើរឆ្លងផ្លូវប៉ុន្តែឡានពណ៌ក្រហមនោះវានៅឈរឈប់កន្លែងផ្លូវគេដើរតែមងពូនេះទៅឈប់ពីមុខវិញបើឲ្យទៅតាមផ្លូវដែរឲ្យឈប់ចឹងអារ៉ាទៅរួច
ស្រាប់តែវាអីគេទៅអស់ឡានក្រហមនៅទៅនឹងទៅដែរអោអាយ៉ែថយក្រោយទូទៅបានប៉ុន្តែវាអាអ្នកឌឺមួយចឹងហើយបោមួយទៀតអាឡានពណ៌សនេះផុតគំនូសគេទៀតពូនេះរុយឲ្យទៅក្រោយឡាននេះទៅក្រោយដែរប្រាប់ទៅស្គផ្លេឌឺទៀតទៅមុខឌឺទៀតទៅវិញឈរវាមុខដឹកទៀតកុំចុះខ្លាំងអាយអត់មានការគេធ្វើទេពូអាយទេកុំចុះខ្លាពើអាយប្រជាបរតល្អមិនដឹងពីណាគេទេនេះទឹកដៃគឺពុតជាលោយខ្លាំងពុតមែនខនតែចតឡានមកផ្លែតសោះយោអីមកបាញ់ឲ្យដាក់ពេញនឹងសរសេរអសពេញនឹងទៀតចប់ត្បងអូខេអូខេឥឡូវយើងមកមើលឡានមកគ្រឿងនៅខាងមុខនេះគឺពុតជាអញ្ញាញ៉ៃពុតមែនស្រាប់តែចុះមករឿងឡានពូនេះស្រាប់តែឡានវាទៅមុខអត់ដាក់ប្រាំងទៅបុកគូតគេកម្ពីមានពុតហើយចំណែកឡានមួយគ្រឿងនេះទៀតហើយទៅប្រជាផ្លូវគេឯងគេឈប់តាមនេះគ្រប់គ្នាឲ្យសមមុខអាផ្លូវគេទុកឲ្យអ្នកមកខាងនោះសោះឯងជីចောက်ប្រយ័ត្នទៅមុនមានតែឥឡូវយឺតជាងគេពិតជាលេងខូចពិតមែនខំទៅចាំចេះទឹកពូក្នុងឡាននោះអាម៉ាដាក់ចាំមកចេះពីក្រោយទៀតនេះហើយអត់គោរពច្បាប់ចរាចរណ៍គឺវាបានផលអញ្ចឹងឯងមើលទៅឡានតូចមួយគ្រឿងនេះមកឃើញឡានធំនៅលៀននោះស្រាប់តែឡើងទៅផ្លូវអ្នកដើរវិញម្ដងមានណាឡើងទៅបាត់ផុតហើយប៉ុន្តែទៅមុខទៅទៀតប៉លីសចាប់ជាប់កាប់ចលីបោ